ឆ្នាំនេះក៏សូមបញ្ជាក់ទុកជាមុនដែរណាឆ្នាំនេះនឹងត្រូវធ្វើបន់អុំទូកធំនៅទីក្រុងភ្នំពេញបន់ធំធំនៅចុងឆ្នាំនេះនឹងមាន 2 ទី 1 បន់ឯករាជ្យជាតិខួប បន់ឯករាជ្យជាតិក៏ត្រូវធ្វើធំពោលជាខួបជិត 70 ឆ្នាំខួបជិតត្រង់នៃបន់ឯករាជ្យជាតិរបស់យើងគឺត្រូវធ្វើធំ